20សល់ជួបព្រះយេស៊ូវកិច្ចការជំពូក9ខ1ដល់ខ20សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តព្រះយេស៊ូវទ្រង់អស្ចារ្យសម្ភារៈដែលត្រូវការក្រដាសនិងប៊ិចសម្រាប់សរសេរចែកកុមារជា2ក្រុមហើយឲ្យក្រដាសនិងប៊ិចទៅក្រុមនីមួយៗឲ្យកុមារសរសេរពីការអស្ចារ្យរបស់ព្រះយេស៊ូវនៅលើក្រដាសនោះទុកពេលឲ្យពួកគេប្រហែលជា5នាទីក្រុមនីមួយៗនឹងក្រោកឈរអាននៅការអស្ចារ្យរបស់ព្រះយេស៊ូវដែលក្រុមរបស់ពួកគេបានសរសេរក្រុមណាដែលសរសេរពីការអស្ចារ្យរបស់ព្រះយេស៊ូវបានច្រើនជាងគេគឺជាអ្នកឈ្នះសូមបញ្យល់ទៅកុមារថាព្រះយេស៊ូវទ្រង់អស្ចារ្យហើយទ្រង់នៅតែធ្វើការអស្ចារ្យរហូតមកដល់សព្វថ្ងៃនេះការណែនាំមេរៀននៅក្នុងព្រះគម្ពីរព្រះយេស៊ូវបានធ្វើការអស្ចារ្យច្រើនជាងនេះទៅទៀតតែអ្នកគិតឃើញអំពីការអស្ចារ្យមួយចំនួនដែលព្រះយេស៊ូវបានធ្វើក្នុងព្រះគម្ពីរទេទុកឲ្យកុមារជាអ្នកឆ្លើយធ្វើឲ្យបរិសុទ្ធពីការភ្នែកមើលឃើញវិញធ្វើឲ្យមនុស្សស្លាប់រស់ឡើងវិញផ្ដល់អាហារដល់មនុស្ស5000នាក់ជាមួយនឹងនំប៉័ង5ដុំនិងត្រី2កន្ទុយឡាក់តើអ្នកជឿថាព្រះយេស៊ូវនៅតែអាចធ្វើរឿងអស្ចារ្យនៅក្នុងជីវិតរបស់អ្នកបានដែរឬទេនៅពេលដែលព្រះយេស៊ូវចូលក្នុងជីវិតរបស់អ្នករឿងដ៏អស្ចារ្យអាចកើតឡើងបានថ្ងៃនេះយើងនឹងរៀនអំពីបុរសម្នាក់ដែលជីវិតរបស់គាត់បានផ្លាស់ប្ដូរយ៉ាងអស្ចារ្យបន្ទាប់ពីគាត់បានជួបព្រះយេស៊ូវរៀននៅក្នុងព្រះគម្ពីរសាច់រឿងនៅក្នុងព្រះគម្ពីរថ្ងៃនេះដកស្រង់ចេញពីព្រះគម្ពីរកិច្ចការមានបុរសម្នាក់ឈ្មោះសុលជាមនុស្សឆ្លាតហើយមានអំណាចប៉ុន្តែគាត់ក៏សាហាវណាស់ដែរសុលមិនបានជឿលើព្រះយេស៊ូវទេហើយគាត់ចង់ឲ្យមនុស្សដែលជឿលើព្រះយេស៊ូវឈប់ជឿលើព្រះយេស៊ូវទៀតនៅថ្ងៃមួយសុលបានទៅទីក្រុងមួយដែលមានឈ្មោះថាក្រុងដាម៉ាស់ដើម្បីស្វែងរកចាប់អ្នកដែលជឿលើព្រះយេស៊ូវហើយបញ្ជូនពួកគេទៅដាក់គុកព្រះយេស៊ូវពិបាកព្រះទ័យណាស់ដោយសារគាត់ដឹងថាសុលចង់ធ្វើបាបប្រជាជនទាំងនោះភ្លាមនោះមានរឿងដ៏អស្ចារ្យមួយបានកើតឡើងពន្លឺដ៏ចាំងចែងពីឋានសួគ៌បានមកនៅជុំវិញសុលព្រះគម្ពីរកិច្ចការជំពូក9ខ4ដល់ខ6គាត់ក៏ដួលដល់ដីរួចឮសំឡេងមានព្រះបន្ទូលមកថាសុលណែសុលហេតុអ្វីបានជាអ្នកបៀតបៀនដល់ខ្ញុំដូច្នេះគាត់ទូលឆ្លើយថាអោព្រះអង្គម្ចាស់អើយព្រះអង្គណាណរួចព្រះអង្គម្ចាស់ទ្រង់តបមកថាខ្ញុំនេះជាព្រះយេស៊ូវដែលអ្នកបៀតបៀនអ្នកធាក់ជលនឹងជន្លូនដូច្នេះនោះពិបាកដល់អ្នកណាស់នោះគាត់ក៏ញាប់ញ័រទាំងអស្ចារ្យក្នុងចិត្តហើយទូលថាព្រះអង្គម្ចាស់អើយតើទ្រង់សពព្រះハរតីឲ្យទូលបង្គំធ្វើដូចម្ដេចព្រះអង្គម្ចាស់មានព្រះបន្ទូលថាចូលក្រោកឡើងចូលទៅក្នុងទីក្រុងទៅនោះគេនឹងប្រាប់អ្នកឲ្យដឹងពីការដែលអ្នកត្រូវធ្វើដូច្នេះសុលក៏ក្រោកឡើងពីដីពេលគាត់បើកភ្នែកមានរឿងដ៏អស្ចារ្យមួយទៀតបានកើតឡើងគាត់មើលមិនឃើញទេដូច្នេះមិត្តភ័ក្តិរបស់គាត់បាននាំគាត់ចូលទៅក្នុងទីក្រុងដោយគោរពតាមសំឡេងពីឋានសួគ៌សុលពីការភ្នែកអស់3ថ្ងៃបន្ទាប់មកព្រះយេស៊ូវចាត់បុរសម្នាក់ឈ្មោះអាណានីឲ្យទៅប្រាប់សុលអំពីព្រះយេស៊ូវពេលសុលបានឮអំពីព្រះយេស៊ូវមានរឿងអស្ចារ្យមួយទៀតបានកើតឡើងភ្លាមនោះសុលបានមើលឃើញម្ដងទៀតដោយសារអ្វីដែលព្រះយេស៊ូវបានធ្វើនោះសុលបានជឿលើព្រះយេស៊ូវសុលត្រូវគេហៅថាប៉ុលហើយគាត់បានក្លាយជាមនុស្សដ៏អស្ចារ្យសម្រាប់ព្រះតាមពិតទៅប៉ុលបានសរសេរសៀវភៅ13កាន់ក្នុងចំណោមសៀវភៅ27កាន់នៃគម្ពីរសញ្ញាថ្មីពិតជាអស្ចារ្យមែនសំណួរពិភាក្សា1តើសាច់រឿងនៅថ្ងៃនេះបានដកស្រង់ចេញពីកាន់គម្ពីរមួយណា2ហេតុអ្វីបានជាសុលទៅទីក្រុងដាម៉ាស់3តើមានអ្វីកើតឡើងចំពោះគាត់នៅតាមផ្លូវទៅទីក្រុងដាម៉ាស់4តើពេលណាទើបគាត់អាចមើលឃើញម្ដងទៀតបាន5តើជីវិតរបស់ប៉ុលបានក្លាយទៅជាអស្ចារ្យយ៉ាងណា6តើព្រះបានធ្វើរឿងអស្ចារ្យអ្វីខ្លះក្នុងជីវិតរបស់អ្នក7តើព្រះអាចធ្វើការអស្ចារ្យសម្រាប់ប្អូនដូចជាសាវកប៉ុលបានដែរឬទេល្បែងកំសាន្តឃើញភ្លាមថាផ្លែតសម្ភារៈដែលត្រូវការសៀវភៅបន្ទាត់ដបទឹកម៉ាស់ខ្មៅដៃប៊ិចខ្មៅដៃពណ៌ជាដើមឡាក់សម្ភារៈទាំងអស់ត្រូវតែដាក់ចូលទៅក្នុងថង់ខ្មៅឬថង់ដែលមិនអាចមើលឃើញរបស់ដែលនៅខាងក្នុងថង់នោះបានចែកកុមារជា2ក្រុមហើយសុំឲ្យក្រុមនីមួយជ្រើសរើសអ្នកតំណាងម្នាក់ឲ្យឈរនៅទល់មុខគ្រូពេលគ្រូយករបស់អ្វីចេញពីក្នុងថង់កុមារត្រូវនិយាយឲ្យបានមុនគេថារបស់នោះជារបស់អ្វីក្រុមដែលឆ្លើយលឿនជាងគេគឺជាក្រុមដែលឈ្នះកុមារនៅក្នុងក្រុមនីមួយត្រូវបដូរវេនគ្នាដើម្បីលេងរហូតដល់អស់សម្ភារៈនៅក្នុងថង់នោះគ្រូត្រូវបន្ថែមពិន្ទុសម្រាប់ក្រុមនីមួយហើយក្រុមដែលឈ្នះនឹងទទួលបានរង្វាន់ខគម្ពីរចងចាំព្រះគម្ពីរទំនុកដំកើងជំពូក126ខ3ព្រះយេហូវ៉ាបានធ្វើការយ៉ាងធំសម្រាប់យើងមែនហើយក៏អរណាស់ដែរហត្ថកម្មផ្គុំរូបឈើឆ្កាងសម្ភារៈដែលត្រូវការបោះពុម្ពច្បាប់ចម្លងគ្រប់ជ្រុងនៃរូបផ្គុំឈើឆ្កាងសូមមើលទំព័រខាងក្រោមដើម្បីបោះពុម្ពហ
ហើយកាត់ចេញជាបំណែកផ្សេងៗគ្នាចែកកុមារជាក្រុមដែលមានគ្នាពី3ទៅ4នាក់ក្នុងមួយក្រុមហើយឲ្យបំណែកផ្គុំដែលបានកាត់ចេញនោះដល់ពួកគេប្រាប់កុមារឲ្យដាក់រូបផ្គុំជាមួយគ្នាដើម្បីផ្គុំឲ្យចេញជាអ្វីដែលអស្ចារ្យបន្ទាប់ពីមើលកុមារព្យាយាមរកមើលថាអ្វីដែលអស្ចារ្យអាចក្លាយចេញពីរូបផ្គុំនេះបានសូមប្រាប់ពួកគេថាពួកគេអាចប្រើរូបរាងទាំងអស់នេះដើម្បីធ្វើជាឈើឆ្កាងបានក្រុមដំបូងដែលធ្វើឈើឆ្កាងរួចមុនគេគឺជាអ្នកឈ្នះបញ្យល់ពួកគេថារបស់ដែលសាមញ្ញដូចជាទម្រង់ក្រដាសទាំងនេះអាចត្រូវបានផ្គុំបញ្ចូលគ្នាដើម្បីបង្កើតបានជារបស់ដ៏អស្ចារ្យបានចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ